ែនរំភើបជំនួសក្រោយដឹងលោកបែនខ្វះខាតថវិកាជីកប្រឡាយ32គីឡូម៉ែត្រការពីប្រៃឈើសັດប្រៃខ្មែរធ្វើឲ្យអ្នកអុកញ៉ានលេងនៅបាត់ត្រានៅលេងសក់ទេក៏ប្រកាសធ្វើរឿងមួយនេះជូនលោកហើយនោះមហាជនមួយចំនួនធំពិតជាស្គាល់ច្បាស់ជាក់ជាមិនខានលោកបែនបានរស់នៅប្រទេសកម្ពុជាជាង25ឆ្នាំហើយជាមួយក្រុមគ្រួសារនិងបានលះបង់កម្លាំងកាយកម្លាំងចិត្តដើម្បីបុព្វហេតុការពារនិងអភិរក្សធនធានប្រៃឈើនិងសត្វព្រៃនៅដែនជម្រកសត្វព្រៃភ្នំថ្នោតភ្នំពកនៅក្នុងខេត្តព្រះវិហារហើយក៏បានធ្វើឲ្យពុកម៉ែបងប្អូនប្រជាពលរដ្ឋខ្មែរស្ទើរពេញប្រទេសបង្ហាញការកោតសរសើរនិងពេញចិត្តយ៉ាងខ្លាំងចំពោះការលះបង់ដ៏ធំធេងមួយនេះចំណែកកាលពីពេលថ្មីៗកន្លងទៅនេះលោកបែនបានកំពុងចាប់ផ្ដើមគម្រោងមួយទៀតដោយជីកប្រឡាយប្រវែងរហូតដល់ទៅ32គីឡូម៉ែត្រឯណោះនៅភ្នំថ្នោតក្នុងខេត្តព្រះវិហារដើម្បីជួយដល់ការងារការពារព្រៃឈើសត្វព្រៃខ្មែរហើយក៏ជារបងខណ្ឌការពារកុំឲ្យសត្វព្រៃឆ្លងចូលដីដាំដំណាំអ្នកភូមិនិងអាចជាប់អន្ទាក់ព្រានព្រៃផងដែរក្រោយទទួលបានដំណឹងនេះធ្វើឲ្យគ្រប់គ្នាមានការចាប់អារម្មណ៍និងសែនពេញចិត្តកាន់តែខ្លាំងព្រមទាំងបានចូលរួមបរិច្ចាគជូនបែននៅគម្រោងមួយនេះផងដែរតាមលទ្ធភាពរបស់ពួកគេដោយឃើញចាប់ផ្ដើមពី1ដុល្លារឡើងទៅអត់ទាន់អស់ទេស្រាប់តែនៅមុននេះបន្តិចនាថ្ងៃទី20ខែកញ្ញាឆ្នាំ2022ពេលដឹងរឿងនេះភ្លាមធ្វើឲ្យអ្នកអុកញ៉ាលេងនៅបាត្រានៅលេងសក់ហើយក៏ប្រកាសនឹងធ្វើរឿងមួយនេះជូនលោកបែនដោយបញ្ជាក់ច្បាស់ថាខ្ញុំបាត់លេងនៅបាត្រានឹងធ្វើដំណើរនាំយកថវិកាចូលរួមជួយលើកទឹកចិត្តដាវីបេនចាមីនជូសេបដែលជាអ្នកការពារតំបន់អភិរក្សសត្វនិងព្រៃឈើនៅភ្នំថ្នោតភ្នំពកក្នុងខេត្តព្រះវិហារនៅក្នុងការជីកប្រឡាយដូចនេះខ្ញុំសូមផ្ដល់ថវិកាបង្ហើយទាំងស្រុងដើម្បីបញ្ចប់ភារកិច្ចដ៏សំខាន់មួយនេះឃើញបែបនេះអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើនសម្ដែងក្តីរំភើបជំនួសនៅទឹកចិត្តដ៏សែនប្រពៃមួយនេះរបស់អ្នកអុកញ៉ាលេងនវត្រាចាសសូមអរគុណសម្រាប់ការតាមដានព័ត៌មាននេះ